Toyota Fortuner Legender ដែលអួតសម្រស់សំហាងតែហើយនេះយើងមានចំណងចុងក្រោយដែរតែមួយខ្ញុំតម្លៃថ្មីដែលអតិថិជនកំពុងតែទូការចាប់អារម្មណ៍ខ្លាំងបាទអញ្ចឹងមុននឹងចូលទៅដល់តម្លៃពេលបងមើលឡានបងសិនយើងនេះគឺជា Toyota Fortuner របស់គ្នាបងដែលកំពុងតាមដាន Toyota Fortuner ចង់ដឹងព័ត៌មានលម្អិតពាក់ព័ន្ធជាមួយនឹង option ទៅដូចជារូបរាងអីបងអាចធ្វើការមើលជាមួយបងបានបាទអញ្ចឹងប្រភេទ Toyota Fortuner នេះបីបានយូរបងប្អូនគាត់ទីក្រោយនេះយើងមានជាប្រភេទ Fortuner Legender Modellista អញ្ចឹងវាមើលទៅកាន់តែអំណាចបាទមើលទៅកាន់តែការជាងមុនណាភាសាតែការខាងមុខអីយើង design មកវាខ្មៅស៊ីជាមួយនឹងទុំជាគៀងជាមួយនឹងដបោខាងលើកញ្ចក់អីខ្មៅសទៅស្អាតមែនទែនទាំងអស់គ្នាបាទហើយខាងមុខហ្មង design បែបជាលក្ខណៈឡាន SUV ខ្នាតធំ7កៅអីទាំងអស់គ្នាអញ្ចឹងឡាននេះខ្ពស់មែនទែនហើយម៉ាស៊ីនយើងប្រើជាម៉ាស៊ីនម៉ាស៊ូត2.8លីត្រចាក់បោទៀតអញ្ចឹងការចំណាយ100គីឡូស្ទង់តែ7លីត្រជាងទេប៉ុន្តែកម្លាំងវិញដល់201សេះហើយកម្លាំងរមួល500តុនម៉ែត្រទៀតអស់នេះពាក់ព័ន្ធជាមួយនឹងម៉ាស៊ីនខ្លាំងហើយគឺយើងបានបំពេញជាមួយនឹង option ទៅលើទៅជាច្រើនតែខាងមុខណាអញ្ចឹងមើលផ្នែកខាងមុខហ្មងគេវិការរចនាស្អាតគឺបានបំពាក់ជាមួយនឹងភេកាបាបារ៉ាបានេះគឺធ្វើការចាប់ប្រឡងផ្លូវចាប់ត្រាំស្វ័យប្រវត្តិបាទរក្សាកម្រិតពីខាងមុខអញ្ចឹងរ៉ាដាធ្វើការបានច្រើនមែនតើហើយពីហ្នឹងយើងក៏មានពាក់ជាមួយនឹងកាមេរ៉ា360មកជុំឡានតែម្ដងបាទអញ្ចឹងមានខាងមុខមានផ្នែកចំហៀងនិងផ្នែកខាងក្រោយហើយពិសេសមកគឺយើងបានបំពាក់ជាមួយនឹង sensor ទៀតអញ្ចឹង sensor មានទាំងមុខទាំងក្រោយមកជុំតែម្ដងបាទហើយមានភ្លើងកាត់អាប់បាទជាពិសេសបងប្អូនអរគ្នាជាគៀងរបស់ Fortuner ជាគៀងនេះគឺស្អាតមែនទែនជាគៀងគុជហើយមាន daytime running light របស់ពេលថ្ងៃនេះគឺស្អាតមែនទែនភ្លឺស្នូស្នូចឹងណាអញ្ចឹងមកសាក់បោកទៅមើលអត់បានយល់សោះអត់យកទេអញ្ចឹងភ្លើងនេះគឺយើងប្រើភ្លើងគុជស្រាប់ហើយអញ្ចឹងអត់បាច់ដូរលេងតម្លើងទេបងបងប្រើពេលយប់អីគឺភ្លើងកាត់បាទបានឆ្ងាយហើយពួកនេះប្រើបានយូរមែនទែនយើងការនៃការប្រើប្រាស់ណាហើយភ្លើងនេះជាពិសេសហ្មងគឺយើងប្រើអត់ក្តៅអត់ក្តៅអត់ក្តៅកញ្ចក់របស់យើងអញ្ចឹងប្រើបានយូរអត់មានដាច់ទេពណ៌សកំណៃទៀតណាហើយតាមឯទ្វារគឺយើងក្រមបាននេះគ្នាបាទអញ្ចឹងជិតតែកំពុងចាំអារម្មណ៍ Fortuner គ្នាអញ្ចឹងផ្នែកខាងមុខហ្នឹងយើងខុសអតង់ហើយខុសជាមួយនឹង Fortuner Legender ធម្មតាណាអញ្ចឹងផ្នែកខាងក្រោយយើងអាចបំពាក់ជាមួយនឹងកាងបាទបន្ថែមជាមួយនឹងModellista ដែរអញ្ចឹងក៏វាខុសជាមួយនឹងប្រភេទFortuner Legender មកអាចពីដល់គ្នាបាទអញ្ចឹងមើលទៅក៏វាកាយ sport ជាងអាធម្មតាបងប្អូនបាទទៅហើយខុសគ្នាមានតិចតិចតិចជួយដល់បងប្អូនអញ្ចឹងបើខាងក្រោយមកដូចគ្នាបងប្អូនទាំងអស់គ្នាយើងខាងក្រោយយើងមាន stop LED កាមេរ៉ាយ៉ា sensor ខាងក្រោយ5គ្រាប់គូតក្រោយនេះអាចបើកដោយគ្រួជើងក៏បានជាពី tele ក៏បានជាពីកាឡាតក៏បានជាពីខាងក្នុងក៏បានបាទអញ្ចឹងខាងក្នុងគឺធំទូលាយដែលបានសរងគ្នាបាទគឺអីបីជួរបងនិយាយពីដើមអញ្ចឹងគឺអីបីជួរអាចតម្លើងចេះក៏បានទម្លាក់ក៏បានបាទហើយ design មកគឺមានពណ៌ខ្មៅលាយជាមួយ cherry ហើយសិនជាយើងគឺ3ជួរហើយជួរខាងក្រោយនេះក៏មានហើយជួរកណ្ដាលក៏មានហើយជួរខាងមុខក៏មានកន្លែងដាក់ដបទឹកកន្លែងសាកថ្មទូរស័ព្ទអីគឺមានទាំង3ជួរដូចគ្នាបងប្អូនគ្នាបាទអញ្ចឹងសម្រាប់បងបងដែលមានតម្រូវការសមាជិកគ្នាច្រើនអីប្រើគ្រឿងនេះគឺ OK តែម្ដង7 8នាក់អីយើងដំណើរកំខានហើយផ្លូវណាក៏បានទៀតអញ្ចឹងយើងចង់ផ្លូវខេត្តមិនថា on road ឬក៏ off road ទេបងបងប្រើតែមួយគ្រឿងនេះគឺគ្រប់គ្រាន់តែម្ដងហើយជាពិសេសគឺសំចាយយករបស់គ្នាបាទឡានធំប៉ុន្តែគឺតែទុំតែ7លីត្រជាងទេអញ្ចឹងចូលមកការរចនាខាងក្នុងណាអញ្ចឹងតែបងនិយាយថាពណ៌មិនស្អាតមែនទែនគឺពណ៌នេះបងពណ៌ cherry ឬជាមួយពណ៌ខ្មៅស្អាតបងប្អូនគ្នាបាទអញ្ចឹងបងមើលទៅបាទបែកទុនបាទខ្មៅលា cherry តម្លៃក្នុងតែ80000ជាងបងប្អូនគ្នាឡានអត់សតោ60000ជាងអូមិនដល់80000ជាងជាស្រ័យពីយើងអស់នេះបាទទីនេះបងប្អូនគ្នាមើលតាមដៃទ្វារបាទយើងមានជាពណ៌មីកាបាទយើងមានជាស្បែកពណ៌ខ្មៅលា cherry ហើយយើងមានភ្លើង dim បាទតាមដៃទ្វារនេះទៀត speaker បងប្អូនគ្នាធំធំចេះ JBL 11ក្រុងបងប្អូនគ្នាបាទ speaker គឺមកឆ្ងាញ់តែម្ដងតែសាកថ្មខាងក្រោយក៏មានប្រភេទ Type C ជាមួយនឹងម៉ាស៊ីនត្រជាក់អាចស្រេកំណត់ខ្យល់បិទបើកដោយខ្លួនឯងបងប្អូនអរគ្នាបានទៀតបាទតែខាងកណ្ដាលនេះណាអញ្ចឹងគឺពិសេសមែនទែនដូចឡង់សីបងប្អូនគ្នាបាទតម្លៃតែ60000ជាងបងប្អូនគ្នាអត់ទៅបាច់ចំណាយដល់ខ្ទង់ជិត200,000ទេបងប្អូនទទួលបាន SUV ខាងធំ option full ដូចគ្នាបាទហើយប៉ុន្នេះស័កសមល្មមប្រើសុខភាពបងប្អូនគ្នាផ្លូវណាក៏បងប្អូនទៅបានដែរបាទតោះជិះផ្នែកខាងមុខបងប្អូនគ្នា។ បាទជាមួយនឹងស្បែកដូចគ្នាបាទតាមបេតុងបជានេះមានច្រើនមែនតើ option មានច្រើនបងប្អូនគ្នាអញ្ចឹងដូចទូទូមកមកណាអញ្ចឹងអ្វីដែលពិសេសបងចង់បង្ហាញខាងមុខនេះបងប្អូនគ្នាបាទបងជាងកៅអីយើងគឺពិសេសជាងកៅអីឡើងទូទៅណាបងគឺថាយើងបានបំពាក់ជាមួយនឹងកៅអីបែប sport បាទមានគេហៅថាការពារពេលយើងបត់អីហ្នឹងវាមានផ្លាបនេះទប់យើងណាទាំងកផ្លូវទាំងចង្កេះហើយក្នុងកៅអីយើងទៀតគឺយើងមានប្រកបជាមួយនឹងកៅអីខ្យល់ត្រជាក់ទេបងប្អូនគ្នាបាទពីមុខគ្នារុនរុននេះអញ្ចឹងខ្យល់ត្រជាក់បាញ់ចេញពីបាតកៅអីហ្នឹងមកគឺត្រជាក់អត់បងបងអត់ក្តៅអត់ស្អាតទេពេលយើងធ្វើដំណើរណាហើយកៅអីយើងគឺ auto ទាំងសងខាងដែរជាមួយនឹងខាងតកង់ហើយនិង passenger ខាងមុខ auto ទាំងពីរគ្នាបាទចឹងចំណុចពិសេសមួយទៀតបងចង់បង្ហាញបងបងគឺកន្លែង classic ពេលជាបងប្អូនគ្នាបាទអញ្ចឹងសម្រាប់ឡាន SUV នេះគឺយើងមានកន្លែងដាក់ទឹក classic បងប្អូនគ្នាបាទអញ្ចឹងសម្រាប់បងធ្វើដំណើរអីយើងមានទឹកមកដាក់មក4 5កំប៉ុង4 5 10អីយើងបានទឹកត្រជាក់ចែកចែកគ្នាញ៉ាំ4 10នាទីយើងយកដូរថ្មីញ៉ាំអស់ដាក់ថ្មីចូលទៀតបាទអញ្ចឹងបានទឹកត្រជាក់ញ៉ាំរហូតហើយអ្វីដែលពិសេសហ្មងគឺ screen នេះក៏ធំបាទជាមួយនឹងភ្ជាប់មុខងារបានច្រើន Apple CarPlay Android Auto ខាងក្រោមយើងមានកន្លែងសាកថ្មអត់ខ្សែជាពិសេសឡានយើងគឺបងបងគ្នាគឺយើងប្រើប៉ុង2អញ្ចឹងកាប់តាសយើងចេញចូលបានបងណាកងប៉ុង1ក៏បានប៉ុង2ក៏បានបាទត្រូវការកម្លាំងជាប់ផុងក៏បានលុកប៉ុងក៏បានបាទហើយនេះបងបាទជាមួយនឹងប្រព័ន្ធបែងចែកកម្លាំងមាន Eco Sport មាន Normal មាន Sport បាទជាមួយនឹងប្រព័ន្ធលុកប៉ុងទប់នឹងផ្លូវកង់ផ្លូវល្អនេះគឺមានទាំងអស់ហ្មងអញ្ចឹងសម្រាប់មួយគ្រឿងនេះបងបងយកទៅប្រើគឺប្រើនៅស្ថានភាពបែបណាក៏បានដែរមិនថាយើងជិះទៅក្នុងទីក្រុងឬក៏ដំណើរកំសាន្តផ្លូវពិបាកហើយយើងចូលចំណោមកម្មវិធីអីក៏បានដែរបងប្អូនថាតែ option វា full ហើយតម្លៃវាក៏សមរម្យជាមួយនឹង brand របស់ជប៉ុនរបស់ Toyota អញ្ចឹងអ្នកណាក៏ស្គាល់ដែរ Toyota ជាពិសេស Fortuner នេះយើងមានបាទឈ្មោះរបស់សម្លេងយូរដែរហើយគាត់ថាសេរីចុងក្រោយនេះក៏បងបានរូបរាងបន្ថែមទៅពីកាយអំណាចបាទទៅស្អាតស្អាតជាងអាធម្មតាបងប្អូនមើលមើលបាទនេះស្អាតខ្មៅយកបងមើលទៅមុខវាធំមែនតើមើលនេះ Lexus បាទអញ្ចឹងសម្រាប់តម្លៃរបស់នេះគឺប្រភេទ Fortuner Legender Model នេះចូលអសកម្លាំងចំនួនខ្មៅនេះ2026នេះគឺតម្លៃ68,000បងប្អូនគ្នាយើងមានការថែមជូនជំនាញជើងសាក់លេខក៏ដូចជាការជំនាញ3ឆ្នាំពីក្រុមហ៊ុនបងមានតម្រូវការបងអាចជួយមកក្រុមហ៊ុន Toyota សាខាសុខាបានយើងមានតាំងភ្លាមបងអាចបាត់បង់សាក់ឡងបានហើយយើងមានឡានបាត់បង់សាក់ឡងផ្សេងទៀតអញ្ចឹងបងបងសាក់ឡងត្រូវចិត្តយើងអាចទៅបានភ្លាមតែម្ដងបាទអញ្ចឹងអឺរោនេះហើយចំណុចចង់ក្រោយមុនមុនជំរាបលាណាមុនចង់បង្ហាញទៅលើអឺជិនទៅលើshowroom ទៀតបងប្អូនអាចតាមបានចាត់មើលសម្រាប់របស់បងប្អូននេះបាទឡា showroom ហើយថាអីដោយសារតែរថយន្តយើងនេះគឺមានតម្លៃថ្មីបងប្អូននេះអញ្ចឹងឥឡូវគឺកក់ច្រើនមែនតើហើយឥឡូវយកឡានមកសម្រាប់ showroom ម្ដងតែមិនបារម្ភបងប្អូននេះគឺដល់បញ្ចូលមកខាងទៀតគឺតែមកកដបហើយអញ្ចឹងបងប្អូនមានតម្រូវការរួមមកថាស្តុកយើងគឺមានកំណត់ហើយមានការកក់ច្រើនតាមតម្លៃថ្មីតែក្រុមហ៊ុនផ្ដល់ជូនទីមកនេះគឺចាក់គុណខ្សែទៅឆ្ងាយណាចឹងបងមានតម្រូវការរថយន្តបាទនេះគឺជាឱកាសចំណេញមែនតើតម្លៃល្អមែនតើបាទប្រភេទ Toyota រ៉ៃនេះបងប្អូននេះនៅត្រឹមតែ23,900បងប្អូននេះបាទចឹងយើងមានពណ៌លឿងពណ៌សពណ៌ខ្មៅពណ៌ច្រើនមែនតើបាទហើយបងបងចង់បាន design បែប highlight បាទយើងមានកដបខ្មៅនេះគឺថែម400ដុល្លារទៀតអញ្ចឹងវា24,300ដុល្លារបងប្អូនអរគ្នាបាទនេះមកយកបានពីតម្លងបងប្អូនអត់ចាំបាច់រងចាំទេហើយអ្វីដែលពិសេសបងប្អូនអរគ្នាថ្ងៃនេះយើងមានរថយន្តទីយ៉ានបែប sport ដែលទើបតែចេញពី2026នេះក្តៅក្តៅតែម្ដងជាមួយនឹង option ថ្មីដែលយើងមកពាក់ជាមួយនឹងប្រព័ន្ធ hybrid បាទអញ្ចឹងគឺជាអាគឺចំណងទី4ទៀតអញ្ចឹងនេះគឺជារថយន្តមួយដែល design មកស្អាតហើយសន្សំតែខ្ពស់ជាងគេបាទ100គីឡូត្រឹមតែ3លីត្រជាងទេបាទអញ្ចឹងបងសូមលំអិតនៅវីដេអូក្រោយសម្រាប់Toyota Yaris Cross ណាអញ្ចឹងថ្ងៃនេះអរគុណច្រើនមែនទែនសម្រាប់អរគុណដែលកំពុងតាមដានធ្វើការ live បងប្អូនបាទជួបគ្នាឱកាសក្រោយអរគុណជំរាបលា។